ជំរាបសួរបងប្អូនខ្មែរទាំងក្រៅប្រទេសក្នុងប្រទេសទាំងអស់គ្នានឹងខ្ញុំថ្ងៃនេះសូមចេញមួយឃ្លីបហើយសូមឲ្យពុកម៉ែបងប្អូនជួយនឹងខ្ញុំផងជួយ share បន្តជួយឲ្យបងប្អូនទាំងអស់គ្នាដឹងឮថា page របស់នឹងខ្ញុំដែលខ្ញុំធ្លាប់លេងជារៀងរាល់ថ្ងៃនោះចាគឺថាមាន page តូចមួយ page ធំមួយចាដែល page ធំមានឈ្មោះចាឌីស្រុកចិនបងប្អូនណាចាឌីស្រុកចិននេះចាចាឌីស្រុកចិនខាងលើនេះចាគឺមាន follow 37,000ជាងអ្នកចា page ធំណាហើយ page តូចរបស់នាងខ្ញុំគឺមាន110,000ជាងអ្នក follow បងប្អូនទាំងអស់គ្នាណាឥឡូវមានជនមិនស្គាល់មុខលួច page របស់ខ្ញុំហ្នឹងហៅ hack page របស់ខ្ញុំយកទៅលក់ចាដោយសារតែខ្ញុំបានអីដឹងថាលក់ដោយសារតែវា chat ទៅលក់ឲ្យអ្នកផ្សេងហើយអ្នកផ្សេងហ្នឹងគាត់ស្មានតែខ្ញុំហ្នឹងខូច page ខូចអីដាច់ monetize រលុយអត់បានអីចឹងគាត់ chat មកខ្ញុំថាអឺចាឯងលក់ page មែនចានេះអឺជនខាងលើនេះលក់ page ឲ្យខ្ញុំអញ្ចឹងចាចាឯងហ្នឹងចាឯងលក់ page ដែរមែនថាខ្ញុំថាខ្ញុំអត់ដឹងទេខ្ញុំអត់មានលក់ទេខ្ញុំដឹងតែ page ខ្ញុំខូចឬមួយក៏គេ hack ព្រោះអីខ្ញុំអត់ចេះទេខ្ញុំអត់មែនអ្នកកាន់ខ្ញុំមានគេអ្នកកាន់ page ឲ្យខ្ញុំអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយឥឡូវនេះគឺមានជនមិនស្គាល់មុខហ្នឹង chat ទៅលក់ page ចាលក់ page ហើយក៏មិនតែម្នាក់ហ្នឹងបងម្នាក់ហ្នឹងដែល chat មកប្រាប់ខ្ញុំទេគឺមានអ្នកផ្សេងទៀតគេចូលមក chat តាម page Facebook ខ្ញុំតែបង្កើតថ្មីនេះបងប្អូនណាគឺថាគេឃើញមានគេលក់ page ឌីឯងអា110អឺ100 111អឺអា 118K ចា 118K អញ្ចឹងណាបងប្អូនចាហើយខ្ញុំថាខ្ញុំមិនដឹងទេអូនអ្នកណាគេអ្នកលក់អូនឯងជួយ chat ឲ្យខ្ញុំផង chat ឲ្យខ្ញុំមើលផងអញ្ចឹងណាហើយបងប្អូនឯងទាំងអស់គ្នាគិតមើលការតស៊ូការព្យាយាមរបស់ខ្ញុំហើយវាយកទៅងាយងាយស្រួលស្រួលយកទៅលក់នេះបើសិនជាបងបងអូនអូនណាដែលទទួលទិញ page តែឃើញ page ដូចខាងលើនេះកុំទទួលទិញអីសោះកុំទទួលទិញអីសោះចាបងប្អូនទាំងអស់គ្នានេះគឺជា page របស់ខ្ញុំណាហើយ page របស់ខ្ញុំនេះចាប់ពីថ្ងៃនេះតទៅខ្ញុំអត់បានលេងទៀតទេអញ្ចឹងបើសិនជាមានបញ្ហាដូចជា chat ទៅខ្ចីលុយឬមួយក៏វេលុយបាញ់លុយឲ្យបងប្អូនហើយមានបញ្ហាអីអត់វេជាដុល្លារឬអត់វេជាលុយចិនអីគឺខ្ញុំអត់ទទួលខុសត្រូវទេព្រោះ page ខាងលើទាំងពីរនេះគឺខ្ញុំលែងលេងហើយគឺខ្ញុំបាត់វាលួចយករបស់ខ្ញុំទៅបាត់ហើយអញ្ចឹងហើយខ្ញុំលេង page រាល់ថ្ងៃគឺមានតែ page នេះទេអ្នកឌីស្រុកចិននេះហើយនឹងអសចិនម៉ាលីនឹងឯងចាហ្នឹង page ផ្ទាល់ខ្លួនរបស់ខ្ញុំចឹងបងប្អូនមានបញ្ហាអី chat មក page ខ្ញុំកំពុងនិយាយហ្នឹងទៅអាហ្នឹងគឺ page ខ្ញុំកាន់ផ្ទាល់ហើយខ្ញុំឡើងឲ្យមានអ្នកណាកាន់ទៀតអីអញ្ចឹងហើយបងប្អូនទាំងអស់គ្នាដែលឃើញ page ខាងលើនេះ chat ទៅទិញ chat ទៅខ្ចីលុយខ្ចីអីលក់អីវ៉ាន់លក់អីដែលខ្ញុំមិនធ្លាប់លក់ពីមុនមកកុំទិញឲ្យសោះចាកុំទិញឲ្យសោះហើយ page ខាងលើនេះអញ្ចឹងខ្ញុំសុំចិត្តដល់បងបងអូនអូនដែលលក់ page ទិញ page កុំទិញ page ខ្ញុំនឹងឲ្យសោះបងប្អូនណាកុំទិញឲ្យសោះព្រោះនេះគឺជាជនខលខូចចិនឆ្លៀតឱកាសចាជនឆ្លៀតឱកាសលួចតែរបស់គេទេចាកម្លាំងជាឈាមរបស់គេវាលួចជួទៅលក់នេះហើយវាលក់ឲ្យប្រមាណស៊ីមួយជីវិតបានមែនបានបងប្អូនកាត់មើលលួចនឹងយកទៅលក់បានមួយជីវិតមែនហើយក៏ធ្វើបាបចិត្តខ្ញុំម្លេះចាហើយ page មួយមួយ hack hack គឺងាយស្រួលអត់ hack page នេះឲ្យគេលួច hack page បានហ្នឹងណាតែបងប្អូនណាធ្លាប់ដឹងជួយប្រាប់ខ្ញុំផងខ្ញុំមិនដឹងទេពីការ hack page ហ្នឹងរបៀបបែបម៉េចគេលួចទៅរបៀបបែបម៉េចព្រោះខ្ញុំមិនដឹងទេខ្ញុំល្ងងណាស់ខ្ញុំចេះតែធ្វើវីដេអូនឹងបញ្ចូលសលេងជូនទៅដល់ពុកម៉ែបងប្អូនទស្សនាទេចំណែកឯកាន់ page ហ្នឹងគឺខ្ញុំអត់ចេះទេអា page ដែលខ្ញុំធ្វើនេះគឺខ្ញុំមើលតាម YouTube ហើយខ្ញុំសួរក្មួយខ្ញុំផ្សេងផ្សេងទៀតទេតែគេធ្វើមិនម៉េចអញ្ចឹងណាបងប្អូនអញ្ចឹងបាទខ្ញុំកាន់ខ្លួនឯងខ្ញុំធ្វើខ្លួនឯងទៅទៅពីដើមឡើយខ្ញុំឲ្យគេកាន់ឲ្យទេបងប្អូនអើយចាឥឡូវថានេះ page នេះគេលួចទៅបាត់ហើយទាំងពីរ page ហ្នឹងអញ្ចឹងមានតែជូនដំណឹងនេះទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាជួយនាងខ្ញុំ share ឲ្យបានគ្រប់គ្នាផងកុំឲ្យមានជនដែលឆ្លៀតឱកាសនេះលក់ page នឹងបានលុយឲ្យសោះកុំឲ្យជនឆ្លៀតឱកាសនេះលក់ page បានលុយហើយបើសិនជា page ទាំងពីរហ្នឹង chat ទឹកខ្ចីលុយលក់របស់លក់របរលក់អីក៏ដោយកុំទិញកុំឲ្យខ្ចីលុយឲ្យសោះណាគឺបោកប្រាស់ហើយចាគឺបោកប្រាស់តែម្ដងចាមិនមែននាងខ្ញុំកាន់មិនមែននាងខ្ញុំទៀតទេគឺគេទេបងប្អូនណាចឹងបងប្អូនទាំងអស់គ្នាចាបើឃើញ page ទាំងពីរនេះទៅធ្វើអ្វីមួយដែលមិនប្រក្រតីឲ្យសោះដែលមិនប្រក្រតីអញ្ចឹងបងប្អូនកុំ share កុំទិញកុំជឿចាក់លើវាឲ្យសោះចាគឺមិនមែនខ្ញុំទេបងប្អូនណាអញ្ចឹងខ្ញុំសុំតាមរយៈវីដេអូនេះខ្ញុំសុំនិយាយឲ្យច្បាស់ច្បាស់បែបនេះថាគឺខ្ញុំអត់មាន page ខាងលើពីរហ្នឹងទៀតទេចា page ដែលខ្ញុំកាន់ផ្ទាល់គឺ page ដែលខ្ញុំកំពុងតែនិយាយនេះអញ្ចឹងបងប្អូនមានកិច្ចការងារអ្វីស្គាល់សួររឿងអ្វីមួយគឺអាច chat តាម page ហ្នឹងបានចានេះខ្ញុំកាន់ដោយខ្លួនឯងផ្ទាល់តែម្ដងខ្ញុំឈប់ឲ្យនរណាកាន់ហើយបងប្អូនអើយខ្ញុំខ្លាចខ្ញុំរៀងហើយខ្ញុំប្រឹងខ្ញុំតស៊ូណាស់ចុងក្រោយខ្ញុំគ្មានសល់អ្វីទាំងអស់ខ្ញុំចាប់ដើមពីសូន្យមកខ្ញុំធ្វើ page រាប់សិបឆ្នាំចុងក្រោយគេលួចស្រួលស្រួលបែបនេះខ្ញុំឈឺចាប់ណាស់បងប្អូនទាំងអស់គ្នាបងប្អូនអើយខ្ញុំយំខ្ញុំយំខ្ញុំមិនស្ដាយ page ហ្នឹងទេខ្ញុំស្ដាយទឹកចិត្តខ្ញុំខ្ញុំស្ដាយកម្លាំងញើសឈាមរបស់ខ្ញុំដែលខ្ញុំខំប្រឹងវាបាត់ដោយងាយស្រួល។ Page នេះគឺខ្ញុំបង្កើតថ្មីខ្ញុំមិនចង់បង្កើតទេដោយសារតែខ្ញុំវាអស់ចិត្តក្នុងការបង្កើត page វាបាត់រហូតបាត់រហូតដែលខ្ញុំធ្វើបានមកមុំមុំបាត់ធ្វើបានមកមុំខូចអញ្ចឹងខ្ញុំអស់អារម្មណ៍នឹងធ្វើតែបានកម្លាំងកាយចិត្តពីពុកម៉ែបងប្អូនទាំងអស់គ្នាដែលឲ្យកម្លាំងកាយចិត្តមកដល់រូបនឹងខ្ញុំនេះឲ្យខ្ញុំបន្តទៅមុខទៀតកុំឲ្យចុះចាញ់អញ្ចឹងខ្ញុំសង្ឃឹមថា page មួយនេះខ្ញុំនឹងកាន់ខ្លួនឯងវានឹងថិតថេរកុំឲ្យមានបញ្ហាអីតទៅមុខទៀតហើយជាចុងក្រោយនេះខ្ញុំសូមតែពាក្យមួយម៉ាត់ឲ្យបងប្អូនជួយខ្ញុំតែប៉ុណ្្នឹងឯងហើយនឹងខ្ញុំសូមលើកម្រាមដៃ10នេះអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តអាណិតស្រឡាញ់នឹងតស៊ូទឹកចិត្តឲ្យធំធេងខ្មែរល្អឃើញខ្ញុំលំបាកភ្លាមជួយខ្ញុំភ្លាមជួយ like ជួយ share ជួយ follow page ខ្ញុំភ្លាមខ្ញុំអរគុណណាស់បងប្អូនខ្ញុំអរគុណខ្លាំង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 បំផុតចាខ្ញុំអរគុណខ្លាំងណាស់ខ្ញុំអត់មានអីក្រៅពីអរគុណទេបងប្អូន។